ក្រុមហ៊ុនហ៊ុយយន្ត Agriculture គឺជាក្រុមហ៊ុនផលិតជីកសិកម្មធំជាងគេក្នុងព្រះរាជាណាចក្រកម្ពុជា ដែលមានសមត្ថភាពក្នុងការផលិតក្នុងមួយឆ្នាំរហូតដល់70,000តោន ដើម្បីបំពេញតម្រូវការក្នុងការដាំដុះដំណាំកសិកម្មឲ្យទទួលបាននូវទិន្នផលខ្ពស់មិនប៉ះពាល់បរិស្ថាននិងសុខភាពដីព្រមទាំងសុខភាពមនុស្សក្រុមហ៊ុនហ៊ុយយន្ត Agriculture កំពុងតែបោះជំហានទៅមុខលើចក្ខុវិស័យប្រែក្លាយខ្លួនជាក្រុមហ៊ុនដែលផលិតនិងផ្គត់ផ្គង់ជីធំជាងគេនៅអាស៊ីអាគ្នេយ៍និងការជួយទៅដល់កសិករក្នុងការបង្កបង្កើនទិន្នផលតាមរយៈការបង្រៀនពីបច្ចេកទេសកសិកម្មការដាំដុះឲ្យទទួលបាននូវទិន្នផលខ្ពស់កាត់បន្ថយថ្លៃដើមនៃការចំណាយនិងជួយទៅដល់សេដ្ឋកិច្ចគ្រួសារកសិករកម្ពុជាឲ្យកាន់តែមានភាពរីកចម្រើនតាមរយៈការធ្វើកសិកម្មនេះបច្ចុប្បន្នក្រុមហ៊ុនមានយីហោផលិតផលរហូតដល់4ប្រភេទដែលរួមមានដូចជាជីធម្មជាតិ PN ជីធម្មជាតិ AN ជីធម្មជាតិដីមាសនិងជីធម្មជាតិភ្នំពេញដែលផលិតផលរួមមានជីគ្រាប់ធម្មជាតិម្សៅកំបោរកសិកម្មនិងជីទឹកធម្មជាតិក្រៅពីនោះក្រុមហ៊ុនក៏បានបង្កើតនូវផលិតផលថ្មីចំនួន3បន្ថែមទៀតរួមមានជី Super Doctor ជី Super ជំនួយឫសនិងជី Super ជំនួយផ្កាផ្លែផងដែរដែលនេះគឺជាផលិតផលថ្មីរបស់ក្រុមហ៊ុនហ៊ុយយន្ត Agriculture ដែលកំពុងបន្តចរាចរណ៍លើទីផ្សារចែកចាយជូនទៅដល់កសិករក្នុងតម្លៃសមរម្យបច្ចុប្បន្ននេះក្រុមហ៊ុនបានបោះជំហានទៅមុខជាលំដាប់ដោយមានសាខាចែកចាយទូទាំង25ខេត្តក្រុងកំពុងបន្តចែកចាយជីធម្មជាតិរបស់ក្រុមហ៊ុនទៅកាន់កសិករនៅក្នុងការបង្កបង្កើនទិន្នផលលើដំណាំគ្រប់ប្រភេទ។